ជម្រាបសួរស្វាគមន៍អញ្ឡងនៅនិងមកកាន់ឆាណែល YouTube EMTT ចា៎ពេលនេះសូមជូនលើរឿងរ៉ាវបឧឌមមតោភេ១ដែលតាកតងទៅនារីអកាសចរហ្វីលីពីនម្នាក់ដែលត្រូវបានសង្ស័យថាបរិដ១នាក់ចាប់រំលោភហើយចាបណ្ដាលឲ្យស្លាប់ចាចឹងក្រោយក៏សលវិច័យលើស៊ើបស្រីស្អាតរូបនេះរួចមកដឹងថាមានអាតកំបាំងគួរឲ្យសង្ស័យ ន yeah. ៅក្នុងប្រទេសហ្វីលីពីនក៏មានរឿងគួរឲ្យភ័យព្រាអល់មួយចាមិនថាតែក្នុងប្រទេសហ្វីលីពីនគឺធ្វើឲ្យកក្រើកទូទាំងពិភពលោកតែម្ដងតើលោកនារីអាកាសចរដ៏ស្រស់ស្អាតម្នាក់ដែលមានឈ្មោះថា Christian Angelica Fababa Dasera ដែលមានអាយុ23ឆ្នាំជាអ្នកបំរើការលើយន្តហោះជំន ਿਤ ហ្វីលីពីនដែលបានធ្វើការនៅក្នុងប្រតិបត្តិការរបស់ក្រុមហ៊ុន Philippine Airlines ត្រូវបានស្លាប់ក្រោយបញ្ជូនទៅមន្ទីរពេទ្យ ថ្មីៗនេះយោងតាមរបាយការណ៍ផ្លូវការរបស់អូស្ត្រាលីដែលធ្វើការស្រាវជ្រាវពីក្រោយការស្លាប់របស់អ្នកគ្រីស្ទីនហើយបានធ្វើការកោសលវិច័យលើសពបានបញ្ហាឯគ្រឿងថាគ្មានការបញ្ជាពីវត្តមានទឹកកាមមានន័យថាគ្មានទឹកកាមត្រូវបានរកឃើញនោះទេដបដោយក្នុងទ្វារមាសត្រូវបានជាសះស្បើយមានន័យថាវាមានតាំងពីប្រហែលថ្ងៃមុនគ្មានសញ្ញានៃការចាប់រំលោភទេគឺការស្លាប់បណ្ដាលមកពីការធ្លុះធ្លាយសរសៃឈាម ប៉ុន្តែមានរឿងមួយទៀតដែលពីក្រោយខ្នងគឺថានាងបានប្រាថ្នាតាមឲ្យត្រូវបានគេសម្រាប់បិទមែនពេលនេះគេកំពុងខំខ្លួនជន់សង្ស័យ៣នាក់ក្រៅពីនឹងគឺត្រូវបានអញ្ញាតធោះដោះលែងជាបន្តអាសន្នហើយសមត្ថកិច្ចកំពុងតែឲ្យជន់សង្ស័យមួយចំនួនទៀតចូលខ្លួនមកសារភាពជាបន្តបើមិនចង់ប្រ ማ ញគឺចាប់ស្លាប់ចាទាំងខាងក្រោមនេះគឺជារូបភាពដែលបង្ហាញពីកាមេរ៉ាសវត្ថិភាពដែលត្រូវបានដកយកដោយ CNN ផងដែរ ចាចំណេញគឺជារឿងរ៉ាវមួយដែលគ្រប់គ្នាកំពុងតែតន្ទឹងចង់ដឹងថាលទ្ធផលចុងក្រោយនឹងទៅជាយ៉ាងណាទៅការស្លាប់របស់នារីក្នុងគ្រោះនេះពិតប្រាកដយ៉ាងណាដែរចាបណ្ដាលមកពីមូលហេតុអ្វីអ្នកណេះដែលជាហេតុការណ៍នៅពីក្រោយក្នុងរឿងនេះចាដូច្នេះផងដែរគឺយើងនៅមានពោរដំណឹងជាបន្តបន្តទៀតចាលោកអ្នកនឹងអ បានជ្រាបចាទាំងអស់គ្នាចានៅពេលនេះខ្ញុំសូមជូនតេត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកចាសូមកុំភ្លេចចុច Subscribe និងរកកណ្ដឹងដើម្បីតាមដាននៅរឿងរ៉ាវសង្គមជាច្រើនទៀតពី Channel របស់ខ្ញុំក្នុងគណៈពេលនេះសូមអរគុណសូមជម្រាបលា